លោក Richard Branson គឺជាកំពូលមនុស្សជោគជ័យម្នាក់ក្នុងចំណោមមនុស្សជោគជ័យបំផុតនៅក្នុងសតវត្សទី20និង21គាត់គឺជាកំពូលអ្នកមានពីការបង្កើតអាណាចក្រអាជីវកម្មច្រើនមុខ Virgin ដ៏ល្បីល្បាញដែលគ្រប់គ្រងក្រុមហ៊ុនប្រមាណជាង400និងមានប្រាក់ 5.6 ពាន់លានដុល្លារក្នុងឆ្នាំ2018ថ្ងៃទី25ខែសីហាឆ្នាំ2018គឺជាវេទិកាទី1និយាយអំពីភាពជាអ្នកមានកំពូលរបស់លោក Richard Branson អធិរាជអាជីវកម្មច្រើនមុខវេទិកានេះគឺជាកិច្ចសហប្រតិបត្តិការគ្នារវាងរដ្ឋាភិបាលនិងវិទ្យាស្ថានសិក្សាដើម្បីជោគជ័យក្នុងបេសកកម្មពង្រីកគតិបណ្ឌិតឲ្យកាន់តែល្អអស្ចារ្យសម្រាប់ប្រជាពលរដ្ឋកម្ពុជាក្រុមស្មារតីថាមនុស្សអស្ចារ្យគឺមានគតិបណ្ឌិតអស្ចារ្យគតិបណ្ឌិតដឹកនាំដ៏អស្ចារ្យ5របស់លោក Richard Branson មានដូចជាទី1ធ្វើជាអ្នកដឹកនាំដ៏ល្អម្នាក់មានបុគ្គលិកលក្ខណៈជាអ្នកចេះយកចិត្តទុកដាក់ចំពោះមនុស្សគឺជារឿងសំខាន់ណាស់ដើម្បីក្លាយជាអ្នកដឹកនាំនិងទាញយកភាពល្អអស្ចារ្យពីមនុស្សគាត់បាននិយាយថាអ្នកនឹងមិនអាចក្លាយជាអ្នកដឹកនាំល្អទេប្រសិនបើមិនចូលចិត្តមនុស្សគោលការណ៍រួមនៃភាពជាអ្នកដឹកនាំរបស់ Branson គឺប្រព្រឹត្តចំពោះអ្នកដទៃដោយការគោរពតែដកខាត់ពួកគេឲ្យកាន់តែមុតស្រួចក្នុងការធ្វើអ្វីមួយទី2កសាងម៉ាកយីហោឲ្យមានឥទ្ធិពលបំផុតគាត់បាននិយាយថានៅពេលចាប់ផ្ដើមក្រុមហ៊ុនវាគ្រាន់តែជារឿងអាជីវកម្មតែបន្ទាប់មកវាគឺជារឿងម៉ាកយីហោខ្ញុំចង់ឲ្យ Virgin ល្បីល្បាញក្នុងពិភពលោកដោយ Coca-Cola Branson គ្រប់គ្រងម៉ាកយីហោរបស់គាត់យ៉ាងមានប្រសិទ្ធភាពតាមរយៈយុទ្ធសាស្ត្រមិនព្យាយាមធ្វើអ្វីឲ្យធំបំផុតនៅក្នុងឧស្សាហកម្មនីមួយៗទេតែព្យាយាមធ្វើវាឲ្យល្អបំផុតម៉ាកយីហោ Virgin គឺជាអ្វីៗគ្រប់យ៉ាងទី3រក្សាការហោះហើរឲ្យកាន់តែខ្ពស់សម្រាប់ Branson វាគ្មានអ្វីចម្លែកឡើយចំពោះភាពបរាជ័យគាត់តែងតែដឹងថាគាត់នឹងជួបបរាជ័យតែអាចកំបាំងនៃភាពជោគជ័យរបស់គាត់គឺមានលទ្ធភាពធ្វើឲ្យវាងើបឡើងមកវិញដោយភាពរឹងមាំប្រសិនបើអ្នកព្យាយាមធ្វើអ្វីថ្មីគឺវាតែងតែជួបប្រឈមនឹងការលំបាកជាច្រើនហើយវាគ្មានការធានាណាមួយដែលថាអ្នកនឹងជោគជ័យរហូតឡើយចូលកុំអោបក្រសោបភាពបរាជ័យចូលរៀនពីវានិងចាប់ដើមវាម្ដងទៀតទី4បំបែកអតិកកម្មយើងកំពុងធ្វើដំណើរទៅកាន់ទីកន្លែងដែលគ្មាននរណាម្នាក់ធ្លាប់ទៅគ្មានគំរូណាមួយដែលយើងអាចធ្វើតាមគ្មានអ្វីមួយដែលយើងអាចចម្លងគាត់បានបន្ថែមថាអ្វីដែលជាចំណាប់អារម្មណ៍របស់ខ្ញុំគឺបង្កើតខ្លួនឯងឲ្យធំនិងហ៊ានប្រឈមនឹងអ្វីដែលមើលទៅមិនអាចទៅរួចហើយនឹងព្យាយាមធ្វើវាឲ្យទាល់តែបានសម្រេចទី5ធ្វើឲ្យមានភាពរីករាយគាត់ជាមនុស្សដែលចូលចិត្តសេរីភាពនិងភាពរីករាយភាពជោគជ័យរបស់គាត់ត្រូវបានគាត់សង្កល់ថាគឺភាកច្រើនបំផុតបានពីលទ្ធផលនៃការរំភើបផ្ទាល់ខ្លួននិងការសប្បាយរីករាយនឹងការងារសម្រាប់ Branson អាជីវកម្មគឺហាក់បីដូចជាគ្រាន់តែដើម្បីសប្បាយរីករាយភាពរីករាយគឺជាគ្រឿងផ្សំមួយដ៏សំខាន់បំផុតសម្រាប់ការវិនិយោគឲ្យទទួលបាននូវភាពជោគជ័យស
រុបសេចក្តីមកធ្វើខ្លួនជាអ្នកដឹកនាំដ៏ល្អម្នាក់ក្នុងការបំបែកអតិកកម្មកសាងម៉ាកយីហោឲ្យមានឥទ្ធិពលបំផុតដោយរក្សាការហោះហើរឲ្យកាន់តែខ្ពស់ជាមួយនឹងភាពរីករាយសូមអានលម្អិតនៅក្នុងសិភើភាពជាអ្នកមានកម្ពូលដើម្បីទទួលបានគតិបណ្ឌិតកាន់តែល្អអស្ចារ្យ